ក៏មានការសោកស្ដាយណាច្បាស់ណាកងកម្លាំងយើងហៅថាកម្លាំងក្រមត្រួតឆ្នាជាតិដែលធ្វើប្រតិបត្តិការនៅប្រទេសម៉ាលីហើយគឺទទួលឆ្លងជំងឺអាកូវីដ-19នេះមិនមែនតែយើងទេគឺកម្លាំងដែលប្រតិបត្តិការនៅទីនោះគឺទាំងអស់គឺច្រើនណារហូតដល់ជាង 70 អ្នកដែលទទួលឆ្លងនៅជំងឺកូវីដនេះក៏ប៉ុន្តែវាអកុសលអាក្រក់របស់យើងគឺយើងមានម្នាក់ក្នុងចំណោមប្រមាណអ្នកដែរម្នាក់ជាស្ថាប័នតែមានម្នាក់គឺវាហាក់ដូចជាមានសភាពធ្ងន់ធ្ងរហើយយើងបានប្រឹងប្រែងជួយហើយក៏មិត្តភក្តិរបស់យើងហើយអង្គការនៅនោះគឺជួយសម្បំណាស់តែយើងមិនអាចដល់ជួយសង្គ្រោះបានក៏ទៅបានបាត់បង់ជីវិតតាំងពីម្សិលនេះដល់នោះគឺតាមម្នាក់ទេដោយណាគឺយើងបានខ្ញុំបានបញ្ជា ខ្ញុំបានបញ្ជាទៅហើយគឺខាងសមត្ថកិច្ចដែលខាងមិជ្ឈមណ្ឌលនោះគឺនឹងទំនាក់ទំនងជាមួយនឹងអង្គការសហប្រជាជាតិយើងក៏ត្រូវតែនឹងនិយាយគ្នាដោយត្រង់ដើម្បីខ្ញុំសូមក៏ឆ្លៀតពេលនេះតាមសារភាពមានគឺត្រូវតែយកយល់គ្នាដែររហូតដល់យើងការចូលរួមសោកស្ដាយជាមួយនឹងគ្រួសារក៏ដោយនឹងប្រជាជាតិយើងទាំងមូលផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងក៏ត្រូវតែគោរព តាមក្រមទាំងឡាយរបស់អង្គការសហប្រជាជាតិនៅទីនោះដោយថាគឺរបៀបថាការទទួលឆ្លងរបៀបនេះតើគឺចាត់បញ្ជូនមកវិញតាមរបៀបណាឬមួយយើងនិយាយថារឺមួយក៏គេក្នុងទីនោះគេថាមិនអាចនឹងទុកអីយូរវិញនឹងយើងលើកឧទាហរណ៍ទេដល់ទុកយូរថ្ងៃយូរវិញបានទេហើយគឺមិនអាចនេះបានទេគេអាចចាត់ការរបៀបណានឹងគឺយើងត្រូវទៅគោរព តាមការសម្រេចដែលនៃមជ្ឈការរបស់អង្គការសហប្រជាជាតិនៅទីនោះផងដែរហើយនេះគឺលើបច្ចេកទេសទៅទៀតទេតែយើងបាននិយាយហើយគឺឲ្យសិក្សាការយ៉ាងជិតស្និទ្ធជាមួយនឹងខាងអង្គការសហប្រជាជាតិតើយើងនឹងទទួលនៅរបៀបណាហើយបើសិនជារបៀបណានឹងគឺយើងនឹងធ្វើពិធីទៅតាមប្រពៃណីរបស់យើងនៅក្នុងពេលអនាគតនេះផងដែរបាទ យើងដែលគាត់ធ្វើមានបេសកកម្មនៅក្រៅប្រទេសពិសេសប្រទេសម៉ាលីនេះដែរយើងបានធ្វើជាប្រចាំគឺរាល់ថ្ងៃខ្ញុំពេលវេលាជាការក្រើនរំលឹកហើយព្រមជាមួយនេះយើងបានផ្សាយនៅឧបករណ៍សម្ភារៈទាំងឡាយដែលជាការការពារតាំងពីម៉ាក់តាំងពីកុលតាំងពីអីសពបែបយ៉ាងអស់ហើយនេះគឺការណែនាំរបស់ក្រសួងសុខាភិបាលគឺយើងបានផ្សព្វផ្សាយជាប្រចាំក្នុងទីនោះរួចជាស្រេចហើយនេះគឺជាប្រចាំតែម្ដងព្រោះថាគឺយើងធ្វើការងារនៅនោះគឺមិនមែនត